អូខេសួស្តីអ្នកនេះស្វាគមន៍មកកាន់ម៉ោងរៀនភាសាកូរ៉េនៅក្លឹបសយ៉ន School របស់យើងថ្ងៃនេះដែរយើងរៀនមេរៀនសន្ទរាបន្តមេរៀនទី19 10ឃូខ្វានៅចំណងជើងមេរៀនរបស់យើងថ្ងៃនេះគឺជូរ៉ូភូអេម៉ូហាល់កូយ៉ាអានេះដែរសំដៅជូរ៉ូភូអេម៉ូហាល់កូយ៉ាជានិយាយរឿងទម្រង់ផាន់ណាល់មែនទេតែពេលខ្ញុំអានជាទម្រង់ធម្មតាអញ្ចឹងបើយើងនិយាយជាទម្រង់ធម្មតាម៉ូហាល់កូអេអូម៉ូហាល់កបនីតាជាទម្រង់គួរសមតែជាទម្រង់មិត្តភក្តិយើងធម្មតាយើងនិយាយថាជូរ៉ូភូអេម៉ូហាល់កូយ៉ាជូរ៉ូបនឹងគឺរៀនចប់បញ្ញាបត្ររៀនចប់វិទ្យាល័យរៀនចប់អនុវិទ្យាល័យអញ្ចឹងជូរ៉ូបហៅថាកូទងខ្ញុំជូរ៉ូបតែខ្ញុំជូរ៉ូបជូរ៉ូបហេសតេជូរ៉ូបហេសតេមានថារៀនចប់បញ្ញាបត្រឬក៏រៀនចប់វិទ្យាល័យអីមួយរៀនចប់អញ្ចឹងថាអង្គក្រោយរៀនចប់អញ្ចឹងអាហ៊ូអេនេះយល់ដឹងហើយក្រោយមែនណាហ៊ូអេក្រោយពេលរៀនចប់ម៉ូហាល់កូយ៉ាតើនឹងធ្វើអីនឹងក្រោយពីរៀនចប់នឹងធ្វើអ្វីមែនណានេះអូខេហើយការសន្ទនារបស់យើងថ្ងៃនេះគឺជាការសន្ទនារវាងយូគីនិងម៉ៃឃើលដែលថ្ងៃនេះមានថ្ងៃនេះក៏មានសលេងស្ដាប់ដែរអញ្ចឹងយើងអានជាមួយគ្នាហើយបកប្រែជាមួយគ្នាអញ្ចឹងសង្ឃឹមថាអ្នកទាំងគ្នាអានជាមួយគ្នាហើយហ្នឹងហើយហើយតន់ទាំងអស់គ្នាអូខេតោះអញ្ចឹងកុំឲ្យខាតពេលយូរយើងអានជាមួយគ្នាYuki គាត់និយាយថា Michael report to Quarion Chariu Mani Chajasso Michael ណាអ៊ីជេឆាត់អានេះតាសំទោសអានេះតាប៉ិតពាក្យនេះឆាត់គីទេសំទោសផងឆាត់គីមែនទេអ៊ីជេឆាត់គីសិចាក់ហេសតណាអ៊ីជេឆាត់គីសិចាក់ហេសត그런데내가원하는자료가별로없는것같아유키정말열심히준비하고있네내가좀도와줄까내가좀도와줄까마이크고마워이번이마지막학기라서학점에신경이많으세요많으세요졸업성적이좋으면취직이잘된다고하니까잘된다고하니까유키그렇구나열심히해야겠네열심히해야겠네나마이크넌졸업후에뭐할거야넌졸업후에뭐할거야주희그건이다난대학원에진학하려고해일한통역대학원에가려고준비하고있어네준비하고있어맨아니야마이클그건이다너도공부많이해야겠네 오케이너무주희이거있나그래서요즘스트레스가많아의논할사람도없고의논한사람도없고네마이크뭐니다그럼우리같이교수님연구실에가볼래나유키뭐냐좋아
교수님과 함께 이야기해 보자. 오케이, 보자. 오케이, 좀, 아이, 거섬도 보내라. 무슨 진염안, 또, 이런 거, 나, 커, 그리고, 발음, 까, 젠, 슬랭, 또, 이런 거, 치고, 그리고, 문, 서, 쌈, 라이, 나. 수업, 이, 또, 보, 보, 염, 거, 맨, 그래, 다, 네, 하이, 거, 수, 진염안, 딴, 어, 튀, 아, 튜, 반, 젠, 금, 다, 어, 요, 하이, 핫, 안, 땀, 네, 어, 네, 라이, 나, 라이, 네, 어, 다, 그, 다, 치고, 네, 아, 안, តាមលក្ខណៈដែលអ្នកទាំងអស់គេថាសមណាអូខេអញ្ចឹងតោះអញ្ចឹងយើងមកបកពាក្យខុសរបស់នេះពាក្យថា aquarium aquarium ណាទំនាក់ទំនងតាក់ទងណា aquarium ហើយ chariu យើងប្រែថាឯកសារតែបើសិនជាជាមួយនឹងការងារអីផ្សេងផ្សេងអាចក៏អាចប្រែថាសម្ភារៈដែរស្ទាន់នេះបន្តមកទៀត haki haki ហ្នឹងឈុំមាននៅកូរ៉េមានពីរ haki e haki អ៊ីហាក់គីមានថានៅកូរ៉េគេបានចែកជាពីរឈុំមានគឺឈុំមានទី1ឈុំមានទី2នៅខ្មែរដែរមែនទេនៅខ្មែរក៏ឈុំមានទី1ឈុំមានទី2ដូចគ្នាមកទៀតហាក់ចំហាក់ចំយើងអាចប្រែថាពិន្ទុឬក៏កម្រិតកម្រិតឬក៏និទេសក៏បានដែរហាក់ចំហ្នឹងនិទេស A និទេស B ក៏អាចប្រែហាក់ចំហើយសងចុកនេះអាហ្នឹងលទ្ធផលពិន្ទុប្រឡងហ្នឹងណាអាហ្នឹងយើងប្រឡងទី12ហ្នឹងជាប់កណិតនិទេស A ឬក៏រូបបាននិទេស B បានប្រមាណពិន្ទុបានពិន្ទុអាហ្នឹងគេសុំចុកហើយដល់ពេលសរុបពិន្ទុមកគឺជាប់និទេស A អាហ្នឹងក៏អាចនិយាយថាសុំចុកដែរតោះនេះតោះនេះមកទៀតជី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 ហ្នឹងទទួលបានការងារធ្វើឬក៏បានការងារអូខេដូចគ្នាជីជីថាតាហ្នឹងជីគេអាសាប់ណាទទួលការងារធ្វើនិយាយឲ្យមានការតែនេះជានាមហ្នឹងជីជីធ្វើធ្វើការមួយទៀតជីនហាក់ជីនហាក់ចូលសាលាមានចូលរៀនបន្តណាជីនហាក់ចូលសាលាចូលរៀនហ្នឹងនៅមហាវិទ្យាល័យឬក៏ផ្នែករៀនបណ្ឌិតរៀនអីតហ្នឹងគេហៅជីនហាក់ហៅថាអ៊ីលហាន់ធុងយ៉ុកមានការងារជាអ្នកបកប្រែភាសាអ៊ីលហាន់ធុងយ៉ុកណាការងារជាអ្នកបកប្រែភាសាអូខេហើយមួយទៀតត្រែហាក់វងថ្នាក់អនុបណ្ឌិតឬក៏សាលាអនុបណ្ឌិតពីចានត្រាក់វហ្នឹងវានៅក្នុងត្រាក់ខ្ជូទេមែនទេតែសាលាខ្លះវាមានបើកត្រាក់វនៅក្នុងហ្នឹងសាលាខ្លះក៏អត់មានត្រាក់វក្នុងហ្នឹងដែរអញ្ចឹងត្រាក់វនេះឋានៈអនុបណ្ឌិតឋានៈអនុបណ្ឌិតឬក៏មួយទៀតបណ្ឌិតមួយគ្នាតាមពិតត្រាក់វហ្នឹងឋានៈបណ្ឌិតទេមែនអនុបណ្ឌិតទេឋានៈបណ្ឌិតថាអនុបណ្ឌិតជាងធ្លាក់បញ្ញាបត្រទេមែនទេធ្លាក់បណ្ឌិតហើយជាងហ៊ានទៅយកអនុបណ្ឌិតឋានៈបណ្ឌិតឋានៈអនុបណ្ឌិតនៅជាមួយគ្នាត្រាក់វនតើប៉ិតត្រាក់វននេះយើងអាចឃើញទាំងអនុបណ្ឌិតទាំងបណ្ឌិតតែយើងដាក់បណ្ឌិតទៅទេតើបានមួយទៀតយ៉នគូស៊ីលបន្ទប់ពិសោធន៍បន្ទប់ពិសោធន៍យ៉នគូស៊ីលបន្ទប់ពិសោធន៍បន្ទប់កន្លែងសាស្ត្រាចារ្យនៅធ្វើការហ្នឹងគេហៅយ៉នគូស៊ីលយ៉នគូស៊ីលអូខេទាំងតោះយើងទៅប្រែពាក្យនៅខាងលើទាំងអស់នេះជាមួយគ្នាណាពាក្យយ៉ាងយ៉ាងវែងហើយក៏យ៉ាងពិបាកទីដែរអញ្ចឹងសង្ឃឹមដល់អ្នកខ្ញុំមើលហើយអាចតន់និងកាត់យល់បានអីណាមិនយល់អ្នកខ្ញុំក៏អាច comment សួរដែរមែនទេអូខេតោះដបងយូគីយូគីគាត់និយាយម៉ៃឃើរីផតធឺខ្វារៀនឆារយូម៉ានីឆាយ៉ាសោតើបរីផតធឺហ្នឹងអីគេមានរបាយការណ៍ឬក៏រាយការណ៍មែនទេមកពាក្យអង់គ្លេសថារីផតណាអញ្ចឹងតាមពេលដែលយើងធ្វើការយើងរាយរាយការ
តែបើយើងសិក្សាអាហ្នឹងគេហៅថាអសញ្ញមិនក៏បានដែរបើសិនជាយើងជាអ្នករៀនបញ្ញាបត្រយ៉ាងនេះយើងហៅរបាយការណ៍សាស្ត្រសុសាជាងខ្វារីនឆារ្យូម៉ានីឆាយ៉ាសោឆាយ៉ាសោបានស្វែងរកមែនទេអញ្ចឹងប្រយោគនេះប្រែថាបានស្វែងរកឯកសារដែលតាក់ទងជាមួយនឹងរបាយការណ៍ជាច្រើនទេឬច្រើនទេអញ្ចឹងបានថាបានរកឯកសារដែលតាក់ទងជាមួយនឹងរបាយការណ៍បានច្រើនអត់ហ្នឹងបាន report to Quarion Chariu Manichayaso ចាំបានរកឯកសារដែលតាក់ទងជាមួយនឹងការសរសេររបាយការណ៍បានច្រើនអត់អញ្ចឹងណៃគឺគាត់និយាយថា EJ ឆាត់គីសិចាក់ហេសោតាឥឡូវទើបតាចាប់ផ្ដើមស្វែងរកណា EJ EJ នេះពេលនេះក៏ឡើយឆាត់គីសិចាក់ហេសោមកចាប់ផ្ដើមស្វែងរកណា EJ ឆាត់គីសិចាក់ហេសោតាំងឥឡូវទើបតាបានស្វែងរកឥឡូវទើបតាបានចាប់ផ្ដើមស្វែងរកអញ្ចឹងក៏បានគ្រុនទេណែកាវនហានុនឆារ្យូកាភលោអំនឹងក៏កថាវនហតាត្រូវការមែនទេទៅពីវនអានវនហានុនឆារ្យូឯកសារដែលត្រូវការភលោអំនឹងក៏ថាវាដូចជាមិនសូវមានណាភលោអំនឹងក៏កថាដូចជាមិនសូវមានខ្ញុំថាក៏ប៉ុន្តែឯកសារដែលខ្ញុំត្រូវការហ្នឹងដូចជាមិនសូវជាមានទេណាឯកសារដែលខ្ញុំត្រូវការដូចជាមិនសូវជាមានទេយូគីក៏និយាយថាចង់មកយល់ស្មីជុនវាអគុយណែតាំងពិតជាកំពុងតែខំប្រឹងប្រែងមែនទេចង់មកពិតណាស់យល់ស្មីប្រឹងប្រែងជុនវាតារៀបចំទៅពេលចង់មកយល់ស្មីជុនវាអគុយណែតាំងពិតជាកំពុងតែខំប្រឹងប្រែងខ្លាំងមែនព្រោះយើងមិនអានវិញប្រែមែនដោយសារមានណែនេះក្រោយមែនទេជាទម្រង់ណែមួយដែលយើងភ្ញាក់ផ្អើលយើងអូខេនេះភ្ញាក់អើមួយម៉ាត់ចាស់សួរស្ដាប់អញ្ចឹងគាត់និយាយថាណែកាជុំធွာជូកាតាំងតើខ្ញុំជួយតិចទេណែកាជុំធွာជូកាតាំងខ្ញុំជួយតិចអត់ឬក៏អងឲ្យខ្ញុំជួយអត់អញ្ចឹងក៏បានដែរណែកាធွာជូកាតាំងខ្ញុំជួយអីខ្ញុំជួយអីតើបានអ្នកកថាជូកាខ្ញុំជួយអីម៉ៃគូនិយាយថាគូម៉ាវបាទអអរគុណអ៊ីវនីម៉ាជីម៉ាខាក់គីរ៉ាសោហាក់ឈោមេស៊ីនជោងម៉ានីស៊ឺយោម៉ានីស៊ឺយោស៊ីដាហ្នឹងថាគិតដល់ពេលស៊ីនជោងម៉ានីស៊ឺយោមិនដាគិតច្រើនមិនដាផ្ដោតអារម្មណ៍ច្រើនគិតច្រើនអញ្ចឹងមិនថាអ៊ីវ៉ានម៉ាជីម៉ាខាគីថាលើកហ្នឹងវាជាឈោមាសបញ្ចប់ណាមានឈោមាសចុងក្រោយម៉ាជីម៉ាក់នេះចុងបញ្ចប់ចុងក្រោយលើកចុងក្រោយអញ្ចឹងថាឈោមាសនេះជាឈោមាសលើកចុងក្រោយអញ្ចឹងហើយលទ្ធផលប្លង់ឬក៏បន្ទប់ប្លង់ហ្នឹងវាត្រូវតែអីស៊ីងចុងម៉ានីស៊ីត្រូវតែគិតឲ្យបានច្រើនណាគិតច្រើនអញ្ចឹងខ្ញុំសូមប្រែម្ដងទៀតហើយអ្នកនឹងសួរស្ដាប់មិនថាឈុំមីលើកនេះគឺជាឈុំមីលើកចុងក្រោយអញ្ចឹងហើយបន្ទុហ្នឹងវាត្រូវតែគិតឲ្យបានច្រើនមានតែវាសំខាន់ហ្នឹងណាដល់ពេលខាងក្រុមគេក៏និយាយបញ្ជាក់ដែរជួបសងចុងគីឈូមញ៉ុនជីជីគីឆាលធិនដាគូហានីកាណាដោយសារថាប្រសិនបើអាលទ្ធផលសមត្ថភាពពេលបញ្ចប់ហ្នឹងវាល្អណា
ប្រសិនមកលទ្ធផលពេលបញ្ចប់នឹងវាល្អជីជីជីឆាទិនដាគោហានីកាការចូលធ្វើការងារនឹងក៏បានល្អដែរហ្នឹងណាបើសិនជាយើងបញ្ចប់ទៅបាននីតិល្អពេលចូលធ្វើការងារក៏ស្រួលដែរក៏បានដែរពោះឆាលនេះយើងបែរថាល្អយើងដល់ពេលការងារស្រួលក៏បានដែរងាយចូលការងារក៏បានដែរនិយាយថាអងបើសិនជាប្រឡងបាននីតិល្អវាស្រួលចូលធ្វើការហ្នឹងបានឬក៏ប្រឡងបាននីតិល្អងាយចូលធ្វើការងារបានការងារធ្វើយ៉ាងយូរពីគងនិយាយថាគ្រប់គុណាថាអញ្ចឹងទេអញ្ចឹងអាគ្រប់គុណាអញ្ចឹងទេឬក៏អាបែបហ្នឹងទេឬអាបែបហ្នឹងទេហ្នឹងយល់ស្មីយ៉ាងណែថាអញ្ចឹងត្រូវតែខំប្រឹងឯងថាអញ្ចឹងត្រូវតែខំប្រឹងប្រែងឯងបន្ទាប់Michael និយាយថា non to rob វិញមកគាត់តាំងចុះនែឯងមកក្រោយពេលរៀនចប់នឹងធ្វើអ្វីyuki គាត់និយាយថានាន់ធាក់វ៉ានេជីនហាក់ហារយោគូហេមានថាខ្ញុំមានបំណងនឹងទៅរៀនបន្តនៅថ្នាក់បណ្ឌិតហ្នឹងនៅធាក់វ៉ានចាធាក់វ៉ានេះយើងអត់ប្រែក៏បានធាក់វ៉ានសាលាអឺនៅបើសិនជាខ្មែរយើងគ្រូរៀនចប់ទីណីទៀតរៀនចប់រៀនបណ្ឌិតតហ្នឹងរៀនបណ្ឌិតតរៀនចប់បញ្ញាបត្ររៀនធ្វើអីអ្នកខ្លះរៀនចប់បញ្ញាបត្រទៅធ្វើការអ្នកខ្លះរៀនចប់បញ្ញាបត្រចូលអនុបណ្ឌិតឬក៏តាមសមត្ថភាពអ្នកខ្លះអត់លុយរៀនចប់បញ្ញាបត្រធ្វើសំណងឬក៏រៀនចប់បញ្ញាបត្រមកកូរ៉េរបស់យើងហ្នឹងអូខេតោះយ៉ាងយើងបន្តទៀតអ៊ីលហានធុងយកថេហាក់វ៉ណែកាយោគូជុនប៊ីអាគូអ៊ីសៃអមណាមានបំណងនឹងទៅចូលរៀនបណ្ឌិតផ្នែកខាងធ្វើការបកប្រែអញ្ចឹងហើយកំពុងតែរៀបចំជុនប៊ីហាគូអ៊ីសោនឹងកំពុងតែរៀបចំដោយមានបំណងនឹងទៅរៀននៅផ្នែកបកប្រែនៅត្រាក់វ៉នអញ្ចឹងក៏បានដែរនឹងកំពុងតែរៀបចំមានដោយមានបំណងនឹងទៅរៀននៅត្រាក់វ៉នផ្នែកបកប្រែទូទៅអ៊ីលហានធងយកផ្នែកបកប្រែអឺតោះម៉ៃគឺគាត់និយាយថាណូដូខុងប៊ូម៉ានីហៀកណែថាងអ្នកត្រូវតែអ្នកផងអ្នកក៏ត្រូវតែរៀនអ្នកក៏ត្រូវតែខំប្រឹងប្រែងរៀនផងដែរមែនទេអ្នកក៏ត្រូវតែខិតខំរៀនផងដែរយ៉ាងតោះមកយូគីអូយូថាងគឺរេសោយូជឹមស្ត្រេសគឺម៉ានណាតាំងដូចនេះហើយសប្តាហ៍ថ្ងៃនេះអូ stress ច្រើនតែ stress គឺកាមណាណាអញ្ចឹងហើយសប្តាហ៍ថ្ងៃនេះ stress ច្រើនណាអើយនូនហាលសារ៉ាំទួបគូអើយនូនហាតាអើយនូនហាលសារ៉ាំមនុស្សដែរប្រឹក្សាមនុស្សពិភាក្សាអញ្ចឹងយើងស្រីសារ៉ាំមនុស្សពិភាក្សាអើយនូនហាលសារ៉ាំណាមនុស្សដែរនឹងពិភាក្សាហ្នឹងតោអប់គូថាអ្នកដែរយើងត្រូវពិភាក្សាជាមួយហ្នឹងក៏អត់មានអញ្ចឹងអញ្ចឹងបើយើងប្រែពីមុខវិញថាអញ្ចឹងហើយរងាយនេះ stress ច្រើនណាហើយអ្នកដែលចង់ពិភាក្សាជាមួយនឹងក៏អត់មានអញ្ចឹងគេត្រេមទៀតចង់និយាយច្រើនទៀតតែគេមិននិយាយមែនទេមកពេលហើយម៉ៃគឺគាត់ថាគួររមូរីកាជីចូស៊ូនីមយ៉ុនគូស៊ីរ៉េកាប៊ូលេតាមអញ្ចឹងពួកយើងទៅបន្ទប់របស់សាស្ត្រាចារ្យចូលស៊ូនីមនឹងសាស្ត្រាចារ្យយើងព្រះសួរថាគ្រូក៏បានដែរសាស្ត្រាចារ្យ
ចាអញ្ចឹងពួកយើងទៅបន្ទប់គ្រូជាមួយនេះទេកាពុលទេទៅជាមួយនេះទេទៅមើលជាមួយនេះទេអញ្ចឹងក៏បានដែរគេថាអញ្ចឹងពួកយើងទៅមើលបន្ទប់គ្រូជាមួយគ្នាទេអញ្ចឹងវារៀងឆ្កងឃើញទេដូចថាទៅមើលគ្រូមិនតែបើយើងប្រែថាអញ្ចឹងទៅជួបលោកគ្រូនៅបន្ទប់យន្តគូស៊ីលជាមួយនេះទេអញ្ចឹងយើងយូរគិតថាជ្រួយថាល្អថាខ្ញុំសុនីមក៏ហាំគេយ៉ាងគេបូចាថាទៅនិយាយជាមួយនឹងមានថាតោះទៅនិយាយជាមួយនឹងសិស្សលោកសាស្ត្រាប្រជាឬក៏តោះទៅនិយាយជាមួយនឹងលោកគ្រូមែនទេខ្ញុំសុនីមក៏ហាំគេយ៉ាងគេបូចាថាតោះទៅនិយាយជាមួយនឹងគ្រូអូខេអញ្ចឹងជួសួរស្ដាប់ជាងអូខេមែនអត្តបទនេះរៀងជូរអញ្ចឹងវាតែខ្ញុំតោះនេះអាចមើលតន់នៅការបញ្យលបើមានកន្លែងណាខ្វះមានកន្លែងណាខ្វះខាតក៏សូមអភ័យទោសផងអញ្ចឹងយើងមើលពាក្យម្ដងទៀតយើងចាប់មេរៀនរបស់យើងពាក្យទី1គឺ Quarion មែនទេការតាក់តងឬតាក់តងទំនាក់ទំនងក៏បានដែរទៀត Chariu ឯកសារឬក៏សំភារៈមួយទៀតគឺ Haki ឆោមៀស E Haki ឆោមៀស2ហាក់ចោលមកបន្ទុកឬក៏ក្រេតនេះទេថ្នាក់ក៏បាននេះប្រែពីខ្លះសងចុកទៅផបបន្ទុកប្រឡងមួយទៀតឈីជីកទៅបានការងារធ្វើឈិនហាក់ចូលសាលាចូលមហាវិទ្យាល័យចូលរៀនហ្នឹងអ៊ីលហាន់ធុងយកអ្នកបកប្រែភាសាឬក៏ផ្នែកបកប្រែក៏បានដែរត្រាក់វ៉នថ្នាក់បណ្ឌិតរៀនថ្នាក់បណ្ឌិតអនុបណ្ឌិតត្រាក់វ៉នមួយទៀតយន្តគូស៊ីលមានបន្ទប់ពីសោតនៅដល់នេះអូខេអញ្ចឹងមេរៀនរបស់យើងគឺបញ្ចប់ធំនឹងហើយវាសោភ័យទុំម្ដងទៀតបើសិនជាមានកន្លែងណាយើងឆ្កងខ្ញុំអានទៅឆ្កងឬក៏បកប្រែឆ្កងកន្លែងណាសោភ័យទុំផងហើយបើសិនជាអាចមិនដឹងអាចខមមិននៅខាងក្រុម Channel YouTube Soyon School ឬក៏ Page Soyon School នៅកន្លែងខ្វះខាតមកខ្ញុំនឹងធ្វើការកែតម្រូវនៅពេលក្រោយហើយបើសិនជាគិតថាល្អក៏សូមឡាយហើយ share ដល់មិត្តភ័ក្តិយើងដទៃទៀតដែលគាត់បានរៀនផងហើយអ្នកដែលមើលវីដេអូនេះតពងក្នុង channel YouTube អាចចុច subscribe ឬចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅដំណឹងមេរៀនថ្មីថ្មីដែលខ្ញុំនឹងធ្វើរាល់មួយថ្ងៃឬពីរថ្ងៃម្ដងតាមដែលអាចធ្វើទៅបានអូខេអញ្ចឹងអរគុណអញ្ចឹងជួបគ្នានៅមេរៀនក្រោយទៀតទាំងអស់គ្នា